បាទបងប្អូននេះយើងធ្វើការដាក់សារល្បងនៅលើឡានបាទគឺផលិតផលថ្មីមក Foxwell model Master Pro បាទ Hotel Master Pro ជាង model នេះគឺអត់មានត្រូវការប្រើថ្មទេបាទគឺដោតខ្សែចូល OBD ចូលទៅគឺម៉ាស៊ីនហ្នឹងដំណើរការតែម្ដងហើយមុខងារវាមានច្រើនបាទដូចបងប្អូនបានឃើញនៅក្នុងវីដេអូនេះបាទគឺវាអាច check auto win ក៏បាន diagnostic maintenance បាទមានច្រើនទីទៀតខ្ញុំធ្វើការចុចសាកល្បងបាទអញ្ចឹងឥឡូវឧទាហរណ៍ថាឥឡូវខ្ញុំចុចដោតទៅលើឡានព្រុសមួយបាទអញ្ចឹងខ្ញុំបើកសោហើយបាទបើកសោហើយបាទអញ្ចឹងឥឡូវនេះខ្ញុំសាកចូលមើល auto win បាទអូចូលលឿនណាបាទចូលលឿនមែនតើមកផ្លែតដល់នេះបាទអញ្ចឹងទៅមកយើងយក yes F3 yes បាទអញ្ចឹងវាសួរថាតើ Toyota Scion ឬក៏ Hino បាទអញ្ចឹង Toyota យើងរើសយក Toyota មកបាទនេះហើយយើង enter បាទពេលនេះគឺវាចូលមកតើ start win អូខេ enter ទៀតមកបាទអញ្ចឹងឡានហ្នឹងឡានអាមេរិកជប៉ុនឬក៏យ៉ាងម៉េចបាទអញ្ចឹងឡានអាមេរិកយើងយកអាមេរិកមកបាទនេះបាទអញ្ចឹង with smart key អត់បាទឡានហ្នឹង with smart key មានថាប្រើប៊ូតុង start stop បាទអញ្ចឹងអូខេមកបាទនេះវាស្គាល់ហើយគឺ model Prius model 2008 model year 2008 paid version 1 NZF XE option with smart key ហើយនឹងលេខតួឡានបាទអញ្ចឹងអូខេគេឲ្យចុច F3 បាទចុច F3 មកបាទនេះ F3 ងាយស្រួលប្រើបាទព្រោះចុចប៊ូតុងហើយដើរលឿនទៀតតាមរយៈខ្សែ OBD បាទនេះបងប្អូនចង់ quick scan ឬក៏ diagnostic បាទ diagnostic យើងសាកចូល diagnostic មើលបាទ quick scan មានថាវា scan ទាំងអស់បងប្អូនបាទវា scan ទាំងអស់ប៉ុន្តែវា scan លឿនបាទ diagnostic ឥឡូវយើងចូល diagnostic អញ្ចឹង diagnostic មាន3 option ឲ្យយើងរើសបាទយើងចង់រើសជា powertrain ឬក៏ chassis ឬក៏ body បាទអញ្ចឹងខ្ញុំចុចសាកល្បងតើ powertrain មានខ្លះបាទ powertrain មានម៉ាស៊ីន ECT hybrid control ហើយនឹង HV battery បាទឥឡូវសាកចូល engine hybrid control មើលតើអាគុយ hybrid យ៉ាងម៉េចដែរបាទអញ្ចឹងនៅក្នុងនេះគេដាក់ថា hybrid vehicle by catalog engine output អញ្ចឹងចុច OK F3បាទអញ្ចឹងក្នុងនេះវាមាន read code ឬក៏ live data អញ្ចឹងយើងចុចសាក live data មើលតើ live data វាបង្ហាញខ្លះដែរបាទអញ្ចឹង live data នៅក្នុងនេះគឺមានដូចបងប្អូនបានឃើញក្នុងវីដេអូនេះអញ្ចឹងបាទមាន
primary engine vector auxiliary battery mg temperature mg2 generator main battery voltage cho nên cho all là tà bởi vì mình khá all là tà và all là tà nó cứ miền engine coolant temperature mà AC condition aircon request engine warning system up range control HVACU mình chào nó bằng bốn chẳng là những thứ ca chạy trên tầm ngập xây tiền nữa